ហានឈីការប្រឡងប្រចាំឆ្នាំជិតមកដល់ហើយមន្ត្រីទទួលខុសត្រូវការប្រឡងរហូតមកដល់ពេលនេះនៅមិនទាន់មានបញ្ជីយកមកថ្វាយយើងទេក្រាបទូលព្រះអង្គមន្ត្រីទទួលខុសត្រូវការប្រឡងលើកនេះទូលបង្គំគិតហើយគិតទៀតរវាងអើយ៉ាងសៀវនិងវ៉ាងគួយទាំងពីរអ្នកនេះមិនដឹងថាដកមួយណាទុកមួយណាទេដូច្នេះទូលបង្គំមិនហ៊ានធ្វើការសម្រេចចិត្តឡើយពីរអ្នកនេះពិតជាធ្វើឲ្យលោកពិបាកសម្រេចចិត្តខ្លាំងណាស់ វ៉ាងគួយជាមន្ត្រីធំគ្រប់គ្រងការប្រឡងយុឆ្នាំមកហើយអូវយ៉ាងសៀវមានឋានៈជាមន្ត្រីអ្នកប្រាជ្ញប្រចាំរាជការមន្ត្រីធំទទួលខុសត្រូវការប្រឡងប្រចាំឆ្នាំយើងអនុញ្ញាតឲ្យអូវយ៉ាងសៀវត្រួតពិនិត្យការប្រឡងទទួលព្រះរាជបញ្ជាមន្ត្រីយើងជ្រើសរើសមនុស្សមានទេពកោសលអូវយ៉ាងសៀវយើងសង្ឃឹមថារបៀបរបបអ្នកចេះដឹងនិងមានការផ្លាស់ប្ដូរទទួលព្រះរាជបញ្ជាទទួលព្រះរាជបញ្ជា លោកគ្រូអំស្រីក្រុមហែកូនកុំមកដល់ហើយប្រសើរដាស់យើងដកខ្លួនយូរឆ្នាំមកហើយមិនគិតគូកិច្ចការមនុស្សលោកថ្ងៃនេះជាថ្ងៃមង្គលការរបស់អ្នកប្រុសទាំងពីរមើលទៅជាមិនផុតពីចូលរួមនោះទេលោកអាចារ្យលោកសុំសិលដល់កម្រិតកំពូលមិនថាយ៉ាងណាក៏ដោយជាអ្នកសាក់សីក្នុងពិធីមង្គលការកូនប្រុសខ្ញុំក៏ជាអំពើបុណ្យដ៏ធំរបស់លោកដែរអ្នកណាក៏ដឹងដែរថាលោកគឺជាមនុស្សចិត្តល្អអ្ហាហ្អេ ไอ้น่าสู้ซื้อสู้เฉยไอ้น่าสู้ซื้อบางเพราะให้ขึ้นมาดังได้ตื่นนานเจ้ชับเตอร์ตามรวมมือมือจ้าไอ้เรื่องนี้ขึ้นเตอร์ตัวตุลกงกับผมหอยเนาะอ๋อคุณลูกครูหอยฉันออกไปเลยแต่ให้มาเชื่อมคืนกับผมกูช้าเลยโอ้เตอร์รีบจำการเตอร์รีบการของไทยแต่มวยบางเพราะดามุนบางเพราะดาวกระไร តែពួកយើងជាអ្នកមកមុនគួរតែពួកយើងទៅមុនតើមិនទេរត់ទៅហើយទៅហើយពួកយើងត្រូវជួបដំណាក់បងប្រុសមុនមិនទេអ្នកនរគ្នាអើតែមិនហើយតែពួកយើងមកមុនណាហើយពួកយើងទៅមុនពួកយើងទៅមុនចាំតាមមកអង្គមកតាមមានអីខាងប្អូនខ្លៃអ្នកនេះគេទៀមទាទៅមកអគីតែមុនចាស់តែយ៉ាអ្នកនេះមិនកើតទេនេះមិនមែនជារឿងតូចតាចឯណាអ្នកនេះមានដែលលើកគ្នានិយាយទេរៀបការធ្វើដំណើរត្រូវតែមានព្រៀបលើគេមួយជីវិតក៏មានព្រៀបលើគេដែរទោះជាមានគោលនៅពីម
ឲ្យនាងចូលតាមទ្វារមុខទេអញ្ចឹងឲ្យនាងចូលតាមរបស់ផ្ទះអញ្ចឹងមួយជីវិតនេះនាងមានប្រៀបលើប្តីនាងម្ដាយក្មេកនាងនៅពុកក្មេកអាយ៉ាអ្នកនាងឲ្យឆាប់ឡើងទៅឲ្យគេតមុនចាចាអ្នកនាងសេជីមានរឿងអីកើតឡើងក្រុមអ្នកបងធំទៀមទៀតទៅមុននេះជារឿងធម្មតាទេអ្នកនាងមិនកើតទេពួកយើងធ្វើដំណើរមកពីឆ្ងាយក្រោកពីព្រលឹមព្រោះតែចាំទៅមុនគេឲ្យគាត់ទៅមុនយ៉ាងម៉េចថ្ងៃក្រោយអ្នកនាងពិបាកធ្វើណាកុំប្រទេសផ្ដាខ្ញុំតែងតែលើកគេនិយាយថាអ្នកបងជាមនុស្សចេះដឹងជ្រៅជ្រះចេះតែងកំណាបហើយរៀនក៏មិនងាយភ្លេចជាកូនស្រីគ្រួសារធំមានចរិតត្រឹមត្រូវថ្ងៃក្រោយមានរឿងអីទៅធ្វើបាបខ្ញុំនោះឲ្យពួកគាត់ទៅមុនចាស់ណាចា
ពួកយើងធ្វើដំណើរទាំងព្រលឹមធ្វើដំណើរ50យោជពួកយើងត្រូវតែទៅមុនមានរឿយត្រូវឲ្យប្អូនប្រុសទៅមុនបោះប្រុសនោះមិនសមទេតែមិនអញ្ចឹងមិនសមទេបានហើយបានហើយកំឡោណាកំឡោណាតែនាងថាឲ្យពួកគាត់ទៅមុនចុះចាំអីទៀតអ្នកទាំងអស់គ្នាអត់ដឹងពីចរិតរបស់អ្នកនាងយើងទេអីតែមុនទេត្រឹមត្រូវណាពួកយើងចេញដំណើរចាប់ដែរអ្ហាទៅណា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 នាងថាឲ្យប្អូនស្រីខាងនោះទៅមុនអេបាត់កាទេបាត់កាទេពួកយើងទៅមុនហេតុអីបានចឹង
chum nó phlop tai mà chi tí tí nè tụng ọc kia tụng bột chọ tụng bột chọ tụng bột chọ à tí à tí khà là bông tụng bột chọ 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 ê nè tụng ọc kia តើអ្នកទាំងអស់គ្នាកំពុងធ្វើអីនេះអាយ៉ាអ្នកដែលទទួលកូនកំបុងមកដល់ហើយឬនេះស្រេចទៅលើលោកម្ចាស់ចោះបែបទេសំទោសលោកម្ចាស់អ្នកណាត្រូវចេញដំណើរមុនបងប្អូនដូចជាដៃហើយនឹងជើងមានរឿងអីមុនក្រោយផ្លូវធំយ៉ាងនេះមួយឆ្វេងមួយស្ដាំបងប្អូនរួមដំណើរជាមួយគ្នាតែម្ដងទៅល្អភ្លេងចាប់ដើមលោកម្ចាស់លោកម្ចាស់លោកម្ចាស់ខ្ញុំតាមរត់អ្នកប្រុសមិនឃើញទេហេទៅចោះលោកម្ចាស់លោកម្ចាស់អត់ឃើញអ្នកប្រុសទេលោកម្ចាស់ឃើញទេកូនកំមុំក៏ចិត្តមកដល់តែស៊ូស៊ឺមិនដឹងថាទៅណាបាត់គេនឹងសាច់គ្រួសារស៊ូយ៉ាងណាឆៅគូឯងឆាប់ទៅបន្ទប់សិក្សាមើលមើលបាទខ្ញុំទៅព្រៀមមិនកុំតាន់ឃើញស៊ូស៊ូមកដល់ទៀតហេស៊ូស៊ូការប៉ះបងនៅទីនេះទេខ្ញុំកំពុងតែតាមរកបងបងដឹងទេកូនកំមុំធ្វើដំណើរចិត្តមកដល់ហើយបងនៅទីនេះតែកំណាប់ទៀតណាឡំកំពុងតែខឹងច្រឡោតខ្លាំងណាស់ចាគូនេះជាថ្ងៃមង្គលការរបស់ខ្ញុំខ្ញុំមានអារម្មណ៍ល្អនៅឃើញពីបីឃ្លាខ្ញុំក៏សរសេរទុកទៅខ្ញុំខ្លាចថ្ងៃក្រោយភ្លេចហើយយ៉ាងកុំអាគិតពីរឿងនេះអីទៅឆាប់ឡើងទៅឲ្យឆាប់ឡើងទៅពិធីមង្គលការចាប់ផ្ដើមហើយមានទាំងរទេះសេះនិងក្រែស្នៃមកដល់មុខផ្ទះសូមជូនអង្ប៉ាវឲ្យបានច្រើនរកមកច្បាស់បាននឹងរៀងរាល់ឆ្នាំណាប្រឹងបាត់ហើយណាចុះមកកូនក្រមុំហូបបាយសុខសប្បាយបង្គំលើកទី1វាយបង្គំលើកទី2ប្តីប្រពន្ធគោរពគ្នាទៅវិញទៅមកកូនកំឡោះកូនកំបុំរៀបការក្នុងថ្ងៃនេះសូមមកគូស្វាមីភរិយាថ្មីចូលក្នុងបន្ទប់សំដំណេកជូនអង្ប៉ាវឲ្យបានច្រើនសូមឲ្យមានសំណាងល្អរស់ស៊ីមានបានអ្នកទាំងពីរសូមអញ្ជើញអង្គុយបាទចំណៃបាទទៅកើតសូមឲ្យមានសំណាងល្អគ្រប់ពេលបាទទៅខាងលិចសូមឲ្យទេពធីតាជួយថែរក្សាបាទទៅខាងត្បូងសូមឲ្យស្រឡាញ់គ្នាដោយរីករាយបាទទៅខាងជើងរាត្រីមង្គលការពិតជាអស្ចារ្យខ្លាំងណាស់បាទទៅលើក្រែសូមឲ្យអ្នកទាំងពីរខ្លាចទៅជាលោកលោកញីឈ្មោះដែលទេពធីតាឋានលើមកកំដរបាទទៅខាងក្រោមសូមឲ្យមានកូនប្រុសឲ្យបានឆាប់បាយទៅខាងមុខសុំឲ្យអ្នកទាំងពីរយប់នេះសប្បាយដូចជាទេវតាឋានលើបាយទៅខាងក្រោយប្តីប្រពន្ធស្រឡាញ់គ្នាលោកគ្រាអវសាទម្លាក់មកចោ
កូនកំងប្រកាសជាស្អាតហើយញៀមមិនអោយឯងមើលទេកូនកំឡោះចប់សិនកូនកំងបាននិយាយហើយចង់ចូលបន្ទប់សោលំនៃត្រូវឆ្លងឆ្លើយគ្នាជាមួយកូនកំងច្បាប់ទំនប់ច្រើនពេកហើយម៉ាស៊ឺខ្ញុំក៏ចង់ដឹងថាយប់នេះតើមានអ្វីខ្លះដែរស្រាប់តែច្បាស់ការស្រស់ប្រច័ណ្ឌពេញវងចង្គៀងក្រហមណាប្រច័ណ្ឌពេញវងមើលទៅអ្នកបងពិតជាមិនធម្មតាមែនអ្នកឃើញហើយខ្យល់បក់ចូលគុំឫស្សីដើមឫស្សីវែងល្អពិតជាល្អណាស់ចាប់សិនអមែនហើយអេកុំប្រញាប់នៅមានមួយឃ្លាទៀតហ៎ហេតុអីបានជាអញ្ចឹងអ្នកនាងនិយាយថាបើបាក់សោនេះរួចអ្នកប្រុសអាចចូលទៅបាននេះបើសិនជាបាំងមិនរួចមិនអាចចូលបន្ទប់ដំណេកបានទេប្រពន្ធខ្ញុំចង់សាកល្បងនឹងខ្ញុំអ្នកនាងដូចជាធ្វើបាបអ្នកប្រុសពេកហើយជាងចង់ដឹងថាគាត់ពូកែយ៉ាងណានិយាយគ្នាទី3ទៅអ្នកប្រុសស្ដាប់ឲ្យបានណានេះជាគ្លាចុងក្រោយមេខៀជាក្តារអុកផ្កាជាក្របអុកសូរិយាច័ន្ទទ្រាបញ្ចេញរស្មីល្អណាស់ខ្លះហានដូចជាបរិះមែនធ្វើយ៉ាងណាឲ្យមានរស្មីសូរិយាច័ន្ទទ្រាប៉ុន្តែមិនដឹងថាប្តីប្រពន្ធអ្នកទាំងពីរអ្នកណាជាក្របអុកអ្នកណាជាក្តារអុកនោះទេតើមានអីពិបាកទៅប៉ុន្តែចង់ឆ្លងឆ្លើយជាប្តីប្រពន្ធនោះទើបជាការពិបាកមានរឿងអីកូនក្រមុំបាក់កសែងក្រហមចេញតែខ្លួនឯងហើយយ៉ាអ្នកតាពីដូចជាកំពុងតបាយគ្នាមិនមែនជាប្តីប្រពន្ធទេបាយគ្នាត្រូវហើយគឺបាយគ្នារន្ទះគឺជាសញ្ញាផ្គរគឺជាទង់រន្ទះនិងផ្គរជួបគ្នារន្ទះបានន័យថាច្បាំងផ្គរបានន័យថាទង់ផ្គរហើយនិងរន្ទះជួបគ្នាពិតជាត្រឹមត្រូវណាអ្នកប្រុសជួយចូលមកអេអាចចូលមកធ្វើអីខ្ញុំសុំមើលតែបន្តិចទេសុំមើលតែបន្តិចសុំមើលតែបន្តិចចេញទៅវិញទៅទៅវិញទៅហេនេះច្មោះនេះចិត្តអាក្រក់ពេកហើយអ្នកណាថាយើងមើលមិនឃើញបងប្រុសពួកយើងទៅខាងនោះមើលមើលបាទទៅយើងអាចារ្យអើយបច្ចុប្បន្នស្អាតទីនេះស្អាតណាស់ណាអូបច្ចុប្បន្នរៀបចំបានល្អមែនមែនហើយស្អាតណាស់បច្ចុប្បន្នស្អាតណាស់អេអ្នកនាងអ្នកនាងមើលមើលនោះជាពាក្យបង្កប់មែនទេទីនេះស្អាតណាស់លក្ខណៈចិត្តទេអូយ៉ាងដូចហើយគឺផ្កាលើជញ្ជាំងអ្នកនាងពិតជាមានការយល់ដឹងជ្រៅជ្រះណាស់ស៊ីវយ៉ាឯពូកែសរសើរខ្ញុំណាស់អ្នកនាងចេះតែថាហើយអ្នកណាក៏ដឹងថាអ្នកនាងពូកែដែរពូកែស្អីទៅមិនចេះខ្មាស់គេទេអ្នកនាងមើលខាងនោះចង់បានឱកាសល្អត្រូវតែមានមនុស្សឆ្លងឆ្លើយពីរបស់មិនជឿឱកាសមកដល់ទៀមទានភូមិសាស្ត្រភូមិសាស្ត្រល្អត្រូវការមនុស្សស្ដាប់បងប្រុសចម្លើយគឺអ្វីទៅគឺពីគឺពីរអាមែនហើយគឺពីរមនុស្សពីរនាក់អេបានន័យថាអសមេឃមកពុជិងទៅចាអ្នកនាងពិតជាស្អាតអស់ចាមែនស្អាតគួរចាប់ចាស់គួរឲ្យប៉ែតទៅ
នៅលើភ្នំមានពពកមួយដុំពពកបាត់បាំងគ្មានអ្នកណាដឹងធ្វើដំណើរទៅនគរឈូបានជួបទេវតានៅតាមផ្លូវអីបានជាបងសំឡឹងមើលយ៉ាងនេះគេនិយាយថាលើផ្ទះមើលភ្នំលើភ្នំមើលតកមុខចង្គៀងមើលប្រច័ណ្ឌនៅលើទូកមើលថ្ងៃលិចនៅក្រោមប្រច័ណ្ឌមើលស្អីស្អាតមនុស្សស្មានថាក្រោមពន្លឺចង្គៀងមើលភ័ក្រកុំក្រមុំមានទស្សនវិជ្ជាបែបនេះសោះសម្រាប់មនុស្សឆាប់ចាស់ផ្កាក៏ឆាប់នឹងរស់រយដែរតើបងយល់យ៉ាងម៉េចដែរជីទូកជាមួយគ្នាគឺនិស័យអប់ជាតិមុនសាងបានបរិជាតិទៅខ្លាំងជាប្តីប្រពន្ធអ្វីអ្វីទាំងនេះមិនមែនសាច់ទៅលើចិត្តចង់បានទេមានសៃស្អាតណាស់សម្រស់ស្អាតលើគេពេលដែលបានជួបសុំស្នាឲ្យស្មោះវ៉ាងហ្វូអូនពិតជាធ្វើឲ្យបងមើលមិនចេះធុញទ្រាន់ទេបងសរសើរខ្ញុំពេកហើយវ៉ាងហ្វូបងមានរឿងមួយដូចជាមិនយល់ទេបងជាមនុស្សឆ្លាតមានរឿងអីថាមិនយល់លោកឪពុកក្មេកមកផ្ទះរបស់បងលើកទី1គាត់ជិះសត្វលៀមិនច្រាស់ហើយបានជាលោកពុកមីគាត់ចូលចិត្តជិះលៀមិនច្រាស់យ៉ាងនេះសំឡឹងទៅក្រោយដើម្បីរំលឹករឿងដែលធ្លាប់កើតឡើងនោះគឺជារឿងពិតអស្ចារ្យពិតជាអស្ចារ្យមែនអញ្ចឹងសត្វលៀនោះមិនមែនជាសត្វលៀធម្មតាទេវាគឺជាកំពូលសត្វលៀហើយពុកខ្ញុំមកផ្ទះបងដើម្បីចាប់ពាក្យជាមួយបងសត្វលៀនោះដើរមកដល់ខ្លួនឯងមិនចាំបាច់ស្វែងទេបើអញ្ចឹងពួកយើងគួរតែកត់ត្រាស្នាដៃរបស់សត្វលៀផងអេខ្ញុំនៅទីនេះឆាគូឯងក្រែងមាញ់មិញឯងនៅខាងក្រៅហើយមិញបានជិះមកនៅទីនេះខ្ញុំដឹងថាបងលក្ខណៈមិនរួចចំណាយបងក៏តាមរកខ្ញុំមិនឃើញដែរហេអាយ៉ាសំណាងល្អដែលពួកយើងនិយាយពីសัตว์លីបើសិនជាធ្វើអ្វីផ្សេងៗនោះគេប្រកាសជាហើយខ្ញុំភ័យសឹងលោះប្រលឹងហើយអូនអង្គុយចុះទៅអីយ៉ាហេអូសំឡាញ់គេលែងមកទៀតហើយអ្នកប្រុសទី2អ្នកប្រុសទី2សូមអញ្ជើញទៅជួបឪពុកម្ដាយអ្នកមីងពួកយើងតើឥឡូវនេះហើយចាកូនសូមថ្វាយបង្គំលោកឪពុកអ្នកម្ដាយសូមថ្វាយបង្គំលោកអាចារ្យអាហ្វូអាអ៊ីងឪពុកពូឯងមានការចង់និយាយជាមួយបងប្អូនគេទាំងពីរនាក់ពូឯងមកតាមជើងមកចាអង្គុយទៅរាជការជាតិដល់ពេលប្រកាសប្រឡងពុកនឹងនាំពូឯងទៅប្រឡងនៅរាជធានីពូឯងទៅវិញរៀបចំឲ្យហើយទៅស្អែកចេញដំណើរកូនខ្លាចខ្លួនឯងរៀនមិនបានជ្រៅជ្រះធ្វើឲ្យពុកអស់សង្ឃឹមកូនសូមរៀន3ឆ្នាំតទៅមុខទៀតយ៉ាងម៉េចដែរពុកខ្ញុំនឹងបងប្រុសខ្លាចធ្លាក់ប្រឡងមិនជាប់ពួកខ្ញុំមិនអីទេក្រែងធ្វើឲ្យពុកអាម៉ាស់មុខស៊ូស៊ឺកន្លងមកកូនពូកែនិយាយហេតុអីបានជាពេលនេះមិនមាត់មិនកពុកកំពុងតែណែនាំកូនកូនកំពុងតែស្ដាប់មិនហ៊ានលោកមាត់ចូលទេបានហើយពួកឯងមើលខ្លួនឯងទៅមើលតើវាទៅជាយ៉ាងណាទៅហើយម្នាក់ថាខ្លួនឯងរៀនទៅមិនបានជ្រៅជ្រះនេះគឺចិលេះម្នាក់ទៀតមួយថ្ងៃមួយថ្ងៃមិនមាត់មិនកថាមិនហ៊ាននិយាយច្រើនពួកឯងមិនដាច់ចិត្តពីពិធីមង្គលការរបស់ខ្លួនឯងទេដឹងប្រាថ្នារបស់ពួកឯងកន្លងមកតណះអស់ហើយហ៎កន្លងមកពុកអប់រំពួកឯងយ៉ាងនេះមែនទេលោកគ្រូអ៊ូកូនខ្ញុំទាំងពីរអ្នកនេះពិតជាធ្វើឲ្យអាម៉ាស់មុខណាស់មួយជីវិតរបស់ខ្ញុំនេះចង់តែបំរើជាតិតែមិនដឹកស្មានថាការប្រឡំមិនដែរជាប់ឥឡូវនេះមានសង្ឃឹមតែលើកូនទាំងពីរតែមិនដឹកស្មានសោះ
គេទាំងពីរអ្នកធ្វើអីក៏មិនកើតហើយពិតជាគួរឲ្យអាម៉ាស់លោកណាស់សូមលោកជួយណែនាំដល់ពួកគេផងរឿងនេះខ្ញុំមិនតរវល់ទេថ្ងៃស្អែកខ្ញុំធ្វើដំណើរទៅកន្លែងផ្សេងទៀតហើយនេះកូនហ្វូកូនអ៊ីងម៉ែមានរឿងមួយចង់ពិភាក្សាជាមួយកូនអ្នកម៉ែពួកយើងជាគ្រួសារតែមួយកូនស្ដាប់ការទូន្មានរបស់ម៉ែជានិច្ចមែនហើយម៉ែអាកូនពីរអ្នកនេះពិតជាគួរឲ្យយើងខឹងហើយមើលទៅយើងអស់លទ្ធភាពហើយជាពិសេសគឺស៊ូស៊ឺចារិតគេរឹងរូសជាងយើងទៅទៀតអូនមើលទៅមានតែអូនទេជាអ្នកចេញមុខលោកម្ចាស់បើសិនជានិយាយពីការបញ្យលមានមនុស្សពូកែជាងពួកយើងទៅទៀតអូនបានន័យថាអូសំឡាញ់អូសំឡាញ់បងសំឡាញ់ក៏មិនទោះថាខ្ញុំគ្មានធម្មតាក្នុងនាមជាកូនប្រុសរឿងអីមិនទៅប្រឡងបងមិនទៅប្រឡងនៅរាជធានីក៏កុំចូលក្នុងបន្ទប់ខ្ញុំចិត្តរបស់ខ្ញុំបងប្រហែលជាបានដឹងយូរហើយអូសំឡាញ់ពួកយើងទើបតែរៀបការបាន2ថ្ងៃមានរឿងអីអូននៅម្នាក់ឯងនោះទោះជាអូនចង់ឲ្យបងទៅប្រឡងក៏មិនចាំបាច់ធ្វើអញ្ចឹងដែរបងសំឡាញ់ខ្ញុំត្រូវការសម្រាកបងទៅសម្រាកទៅអូនសំឡាញ់ហេតុអីបានជាអូនដឹងថាបងមិនចង់ទៅប្រឡងអូនសំឡាញ់តើហេតុអីទៅបងបាទបាទខ្ញុំជាមនុស្សស្រីតែខ្ញុំដឹងខុសដឹងត្រូវបងទ្រាំមួយថ្ងៃសិនទៅស្អែកដាំងទៅប្រឡងសិនទៅណាអូនសំឡាញ់សួស្ដីបងប្រុសមិនបានចាក់មនុស្សទីនេះនេះបងប្រុសឬមួយអ្នកបងដាច់បងចេញពីបន្ទប់ដែរអត់ទេអត់ទេនេះគឺមកពីនរបងឯងគេមិនសួរខ្លួនយ៉ាងម៉េចហ្នឹងប្រពន្ធឯងដេញឯងជិះពីបន្ទប់មែនទេបងប្រុសនេះមកពីពុកពូកែឬមួយម៉ែពូកែជាងពុកមានការយល់ដឹងជ្រៅជ្រះម៉ែមានមធ្យោបាយស៊ូស៊ឺស៊ូឈីទៅជួបពុកម្ដាយរបស់ពួកឯងទៅបាទលោកគ្រូលោកគ្រូទទួលបញ្ជាទទួលបញ្ជាសូមថ្វាយបង្គំពុកម៉ែអង្គុយចុះតើស៊ូសើស៊ូឆើតើពួកឯងយល់ទេហេតុអីបានជាពុកពួកឯងចង់ឲ្យពួកឯងទៅប្រឡងបើសិនជាដោយការពីមុនពី3ឆ្នាំក្រោយទៀតនោះក៏មិនអីដែរប៉ុន្តែម្ដងនេះមិនដូចមុនទេការប្រឡងប្រចាំឆ្នាំលើកនេះគឺព្រះមហាក្សត្រជាអ្នកប្រទានឋានៈឲ្យទៅលោកម្ចាស់អើយ៉ាងសៀវត្រួតពិនិត្យតាមដែលពុកឯងយល់ថានោះបានន័យថាកែប្រែវិធីសិក្សារបស់មន្ត្រីព្រមទាំងជ្រើសរើសអ្នកដែលមានប្រយោជន៍សម្រាប់រាជការនេះហើយជាសំណាងល្អសម្រាប់អ្នករៀនសូត្រនៅមហាសង្ឃបើយើងមិនក្តាប់ឱកាសនេះឲ្យបានថ្ងៃក្រោយកម្រិតវប្បធម៌នឹងធ្លាក់ចុះអ្នកទាំងអស់គ្នាក៏ដូចជាឪពុកឯងត្រូវមន្ត្រីចាស់ចាស់បដិសេធចោលដល់ពេលនោះចង់បំរើជាតិក៏មិនកើតដែរម៉ែឈប់និយាយទៀតទៅកូនដឹងហើយស្អែកឡើងកូនរួមដំណើរជាមួយពុកហើយនឹងបងប្រុសដើម្បីទៅប្រឡងស៊ូស៊ឺកូនយល់យ៉ាងម៉េចដែរហេតុអីបានជាកូននៅស្ងៀមណាម៉ែលោកពុកការពិតកូនក៏នឹងដែរនេះគឺជាទឹកចិត្តរបស់ពុកដើម្បីកុំឲ្យរាជការរកលេសបដិសេធនឹងពួកយើងដូច្នេះក្រោយពេលរៀបការឲ្យពួកយើងទៅប្រឡងដើម្បីអនាគតរបស់បងប្អូនយើងទាំងពីរនេះកូនមានរឿងអីមិនយល់ពីទឹកចិត្តរបស់ពុកនោះហើយមានរឿងអីមិនគុណដល់ឪពុកម្ដាយខ្លួនឯងនោះប៉ុន្តែកូនមិនស្មានសោះនៅក្រោយពេលដែលរៀបការហើយនៅក្នុងចិត្តកូនសត្វតែមានការបារម្ភដែលកន្លងមកមិនដែលមានម្យ៉ាងទៀតនៅឃើញដល់នាងទើបតែរៀបការបានមួយថ្ងៃក៏នៅម្នាក់ឯងកូនមិនអាចចិត្តទេដូច្នេះក៏មានការរារែងអូកូនពិតជាអត់បានការដែលធ្វើឲ្យពុកខឹងយ៉ាងនេះស៊ូស៊ឺអ្វីអ្វីមិនមែនល្អទាំងពីរតែស៊ូបើគប់បីក្នុងចិត្តថ្ងៃណាមួយកូនប្រកាសជាយុទ្ធលំលំលំចាំខ្ញុំផងលំ
សំណប់ខ្ញុំទៅជាមួយផងអាយមកលាក់លៀមនឹងលោកគ្រូរបស់អាយបែទេអត់ទេអាយជាកូនសិស្សរបស់លោកអាចារ្យអ៊ូបើអាយមិនទាន់មានការអនុញ្ញាតពីលោកគ្រូអាយទេយើងក៏មិនហ៊ាននាំអាយទៅជាមួយដែរខ្ញុំស្មានថាលោកអ៊ំធ្វើអ្វីមិនខ្លាចការពិតលោកក៏ខ្លាចលោកគ្រូខ្ញុំដែរថាម៉េចយើងមានដែរខ្លាចលោកអាចារ្យតាំងពីកាលណាមកអេប៉ុន្តែលោកអ៊ំជាអ្នកនិយាយថាមិនហ៊ាននាំខ្ញុំទៅជាមួយទេអូយើងនិយាយចឹងមែនហ៎បានយើងមិនជជែកជាមួយក្មេងបើសិនជាលោកគ្រូរបស់ឯងមិនជួយណែនាំទៅស៊ូស៊ឺលើស៊ូឆាទេអញ្ចឹងយើងនាំកូនសិស្សរបស់គាត់ទៅចៅគាត់ដើម្បីសោកសឹកជាមួយគាត់ចុះប្រសាណាអញ្ចឹងខ្ញុំអាចនៅជាមួយនឹងបងប្រុសទៅពីបានទៀតហើយនៅតាមផ្លូវបើសិនជាបានជួបនឹងចៅខ្ញុំប្រហែលជាអាចជួយដល់ល្អមប៉ុន្តែពួកចៅនោះបានណាលោកកុំបារម្ភអីជឿហាមមិនអត់និយាយគ្នាត្រូវតែគោរពវិន័យសរសេរចប់ពេលណាប្រកល់ជូនពេលនោះអ្នកដែលមកប្រឡងត្រូវផ្លាស់ឯកសណ្ឋានពេលធ្វើចប់ត្រូវតែប្រកល់អត្តបទហើយចាក់ចេញពីសំណាក់ប្រឡងបានហើយចាប់ផ្ដើមសរសេរសរសេរឆាប់ទៅហាទីបំផុតពួកយើងប្រឡងចប់ហើយត្រូវហើយពួកយើងចាំទៅមើលលទ្ធផលចុះតាមការរៀនសូត្ររបស់យើង10ឆ្នាំទោះជាអើយ៉ាងស៊ីវធ្វើជាមេប្រយោគក៏មិនអាចធ្វើអ្វីពួកយើងបានដែរហ៎លោកបងលីវគឺជាអ្នកនាំមុខក្នុងពេលប្រឡងលើកនេះប៉ុន្តែអើយ៉ាងស៊ីវជាអ្នកទទួលខុសត្រូវការប្រឡងពួកយើងមិនអាចប្រហែសបានទេយល់ហើយនៅអេលោកបងលីវអ่ะបន្តែទីនេះពួកយើងទៅណាវិញពួកយើងរងចាំយូរហើយណាអឱកាសផឹកស្រាមានសេចក្តីកម្ដរគឺជារឿងដែលគួរឲ្យសប្បាយដូច្នេះពួកយើងទៅពេលនេះតែម្ដងទៅសំជឿនបងប្អូនទាំងអស់គ្នាមើលទៅអ្នកទាំងអស់គ្នាប្រឡងបានល្អណាស់អោះអត់ទេអត់ទេមិនស្មើនឹងលោកបងទេបងសុសឺធ្លាប់លើថាបងមានទេពកោសល្យល្អមើលទៅអត្តបទឲ្យបងសរសេរអំបញ្ញមិញនោះប្រកបជាល្អខ្ញុំធ្វើយ៉ាងម៉េចអាចប្រៀបជាមួយនឹងលោកបងបានទៅហេតុអីបានជាបងមើលស្រាខ្លួនឯងយ៉ាងនេះចំណែកបងសុឆៈវិញមើលទៅក៏មិនអន់ជាងបងដែរអើសំទោសសំទោសតាមពិតខ្ញុំគ្មានអីអស្ចារ្យទេអ្នករៀនសូត្រក្រៃក្រោទាំងនេះគួរតែយើងទៅសើចចំអកពួកគេឲ្យអស់ចិត្តសិនអ្នកទាំងអស់គ្នាឥឡូវនេះយើងទៅរៀបចំពិធីជប់លៀងនៅស៊ីឈើយើងចង់ដឹងថាសះដូចជាពួកឯងនេះចង់តាណាវិញហ្នឹងហើយពិតជាមិនធម្មតាចំណាយប្រាក់ធំយ៉ាងនេះសំជាកូនអ្នកមានដឹងតែពីស៊ីផឹកដើរលេងមិនមែនជាកូនសក្តិក្រោដូចជាពួកយើងអាចប្រៀបបានអាចស៊ីផឹកដោយសារតែឪពុកម្ដាយនោះទេឯងប្រមាថពួកយើងយ៉ាងនេះផងអើអ្វីដែលយើងធ្វើតំណាងឲ្យសំណាក់សិក្សាយើងរាប់អានមិត្តភ័ក្តិទៅតាមការយល់ដឹងកុំធ្វើដូចជាប្រជារាស្ត្រតូចតាចនាំតែប៉ះពាល់ដល់កិត្តិយសរបស់អ្នកសិក្សាទាំងឡាយទេកិត្តិយសយើងលើថានៅក្នុងសំណាក់សិក្សាមិនដែលរៀនសូត្រទេដឹងតែប្រឹងស៊ីផឹកបង្ករឿងសូម្បីតែហូបបាយក៏ទៀមទាកន្លែងល្អឲ្យស័ក្តិសមនឹងឋានៈដែរចិនជាគូកុំស្មានថាអើយ៉ាងសៀវថ្ងៃនេះជាមន្ត្រីគ្រប់គ្រងការប្រឡងឯងមានសង្ឃឹមជាប់ឲ្យសោះបើតាមយើងយល់ឯងប្រឡងម្ដងណាក៏ធ្លាក់ដែរអ្ហាបើសិនជាមិនចូលក្នុងសំណាក់សិក្សាឆ្នាំនេះប្រហែលជាប្រឡងមិនជាប់ទៀតអីលោកបងលីវមើលតែឆ្នាំនេះផ្លាកយីហោសំណាក់សិក្សាប្រហែលជាប្រើលែងកើតហើយលោកបងលីវពេលនេះប្រហែលជាមានការស្ដាយក្រោយការនោះទៅរកគ្រូខុសបំណងស្ដាយណាស់ប្រឡងរួចហើយចង់ប្រឹងក៏អត់ប្រយោជន៍ដែរអ្នកណាអាចជួយបាននោះគឺវាជ្រុលពេលបាត់ទៅហើយសំណាក់សិក្សារបស់យើងមានការរៀនសូត្រជ្រៅជ្រះមិនមែនកង្កែបក្នុងដងដូចជាពួកឯងទេម្យ៉ាងទៀតអើយ៉ាងសៀវតូចតាចមិននឹងអាចព្រោះសំណាក់សិក្សាដែលមានគ្រឹះរាប់រយឆ្នាំបានន័យថាពងមន់ជួលនឹងដុំថ្មគួរអស់សំណើចប្រហែលមែនកម្រិតនៃការយល់ដឹងទូលំទូលាយណាស់មិនមែនឲ្យអាចប្រមាថតាមចិត្តនោះទេចិនជាគូកុំស្មានថាឯងគឺជាសិស្សរបស់អើយ៉ាងសៀវអស់ចាសោះណាបើគ្រាន់បើឯងបញ្ជាក់ថ្មីដៃមកពួកយើងប្រជែងយកឈ្នះចាញ់ចាំមើលថាអើយ៉ាងសៀវពូកែឬមួយក៏សំណាក់សិក្សារបស់យើងខ្លាំងជាងយ៉ាងម៉េចដែរអូតើពួកយើងប្រកួតយ៉ាងណាទៅនៅសោពៀនជីមានហាងមួយឈ្មោះពៀនហើទីនោះជាកន្លែងឆ្លងឆ្លៃកំណាប់បើសិនជាឆ្លងបេដំណាក់កាលបានមិនត្រឹមតែហូបបាយមិនគិតថ្លៃទេមានសេសាកំដរទៀតថ្ងៃនេះពួកយើងទៅពីអ្នកបច្ចេកញយកឈ្នះចាញ់តើហេតុឬក៏មិនហ៊ានរឿងអីមិនហ៊ានយើងមានរឿងអីខ្លាចចាញ់នោះសុំអញ្ជើញល្អណាស់ទៅយើងតើយើងទៅតែទីគួរតឹងចាញ់ឈ្នះទេអេបងប្រុសកុំភ្លេចពីអ្វីដែលពុកបានផ្ដាំឲ្យយើងអញ្ចឹងក៏បានពួកយើងទៅវិហារសិង្គាត់ទៅ
ัญชุนกระดาษพลอนนี่เตอร์บานชับกับบานมีการทอดทรอยซ้อเตอร์จ่อบังโปรทั้งไงนี่อาตบัตยี่ปีพิรักเก็ตเข้าหรือเต้าตะตัวนับพลอยไว้คลาบบังสะเสียอย่างไม่นั้นพวกบานยี่ให้เป็ดปูยืนเตอร์เว้นจำนวนอาตบัตเนี่ยก่อนมือลาเปนุไอ้กุ้งแต่ดังเต้เฮ้เชื่อมรองจำบังแต่พี่อยู่ให้ไม่กระตุ้นแต่ฉันเมาเตอร์ยืนนายบังเสือท่านนี้บอลแต่ปีประลองจับให้ปุ้ยยื่นกู้ตะนอมขึ้นแต่หกไอ้ช่างมันน้องเต๋อหกบัวนักเล่าวิเฮรอทั้งไงจังกระเปียร์บอกเข้มขังคลังเอ๊ะมันกาดิมันกาดิปุ๊บกบพุ่งแต่รุ่งจับปุ้ยยื่นตะวิเฮสีตัวปุ้ยยื่นจับตะวิเฮทอลแต่งปัดบ้านเดาเดากระปีดีดับไล่ดับกะเตากาติงตีสับจื้อเดี๋ยวปุ้ยถ้ากระปีนี่ลูกบ้านดับไล่ยังไม่ได้เอ๊ะจะเรียบตาบตรำติจ่อประมาณทั้งไงมันคือลูกมันกรุบกรอบตีปัตแต่ทั้งไงนี่ใบจะเบียดกี้มาออกล็อกเบียดเราคลาจอกติงปนแต่สักนองสำนักศึกษามันเอาปุกกอดติงให้มีการจะใจเครียดอย่างคลั่งหรือถ้าไปได้ปุกเกโจตะนองห่างใบเปลี่ยนเฮาดับไปฉลองฉลายกับนับตัววิ่งตะเมาบังเพราะชาวกัวนาทีนี้มีหาสามมวยชมเปลี่ยนเฮามีการฉลองฉลายกับนับบาปูยังฉลองฉลายเต้คือหกจกมันจะถ่ายเต้จำปูเรื่องกับนับช่ำเจแต่มือมันจะฉลายเต้เอ๊ท่านนี้ช่ำจีนอัตตุลตัตุลการหกจกต่อปูยังนองขี้แต่ผักซะบังเพราะบังพลิกหายปุ๊กกำปุ้งแต่ลงจำปู่ยืงบาสันเชิดตะเวนหยุดเปลือกก้อนน้ำประตูปู่ยืงจังเจริญได้ปัตตาปู่เก็บมันอ้อยมนุษย์แต่เต็งอัตบอดบอกปุ๊กด้วยชีสหาไปเฮ้ยมันอ้อยบังดังเอาอย่างไม่มีการเติร์กแล้วเฮ้ยตีมวยปู่ยืงไอ้สวยบานใช่ไหมให้มวยที่คือไอ้ผักสลับบานติดพ้องไปยืมต่อย่าไม่ปู่ไอ้ใจเนาะเจ็ดหายเนื้อฉลาดฉลองกำนับคือจิรุบัญเจจันชเนี่ยมันจะการจะใจเล้งได้อัดไปยาวหนุ่มเต้แต่มันเต้รอๆๆสักขนกสํานักศึกษาดังใต้ปีกาฉลอกฉลายกับนาบยกจํานี้ខ្លួនឯងមកធ្វើបាត់អ្នកដតេតតាប់អត់ប្រយោជន៍អីប្រាមែនចាញ់គឺចាញ់ឈ្នះគឺឈ្នះគ្រាន់តែកំណត់ដល់ខ្លីមួយក៏ឆ្លៃមិនរួចដែរធ្វើយ៉ាងម៉េចឲ្យប្រឡងចប់ជាមន្ត្រីបានទៅយកល្អទៅផ្ទះធ្វើស្រែចម្ការទៅអើគ្វាគ្វាកបីទៅជប់សិនថ្ងៃនេះហាងស្រាពៀនហើយើងជួលបណ្ដាច់ហើយពួកឯងគ្មានលទ្ធភាពចូលទេហេតុអីបានជាពួកឯងនិយាយយ៉ាងនេះហួហេតុពេកហើយពួកឯងនិយាយយ៉ាងនេះហាក់ដូចជាមើលស្រាពួកយើងពេកហើយមិនឲ្យគេទិញអត្តបទមកឲ្យគេហូបបាយតំបន់ពេញជីងនេះគឺជារបស់ពួកឯងហ៎យើងត្រូវការចូលទៅតើពួកឯងចង់ធ្វើអីយើងហ៎ជឿគុំគុំតោះគ្នាមើលតើឯងរៀនសូត្រជ្រៅជ្រះមិនមែនជាសិស្សក្រីក្ររបស់អូវយ៉ាងសៀវទេហ៎ឯងចង់ចូលក៏បានប៉ុន្តែត្រូវឆ្លងកាត់ពួកយើងសិនបានសូមជឿចាប់តាមចុះចាំស្ដៅច្បាស់ណាប្រការអង្គាសិលស្រស់ញញឹមបងប្រុសសិស្សសំណាក់សិក្សាគ្មានការគូសំមិនចាប់បាច់បងទេទោះខ្ញុំក៏បានដែរព្រះច័ន្ទមកជិញរយៈស្មីរងចាំលីឡាំងមកវិញដុតភ្លើងយាមទី3ធ្វើការយាមទី5ដោះទើរៀនសូត្រ10ឆ្នាំយ៉ាងប្រឹងប្រែងការស៊ីងខែ2ផ្កាគួយខែ8តស៊ូកសាងជីវិតសម្រាប់អនាគតធំតូចលើក្រោមក្រោមមេឃលើដីមនុស្សធំជាងគេឆ្វេងស្ដាំមុខក្រោយត្រូវគិតការគូសំជាចំបងឡូឡូឡូណាឡូណាឡូណាយ៉ាងអីវ៉ៃអស់សង្ឃឹមចៅហ្វីកិច្ចខ្លួនព្រោះខ្លាចមនុស្សស្រីត្រាតានលះដើធ្វើឃាតព្រះជាតាំងប្រតិជាអ្នកក្លាហានឡូឡូឡូមានតែប៉ុណ្្នឹងទេមានអីទៀតទេអ្នកទៅយើងទៅជាផ្លូវទៅអូចាព្រះអង្គជាជឿអ្នកចេះវេអាចារ្យចាសូមអាចារ្យសូមសាអាចារ្យចាអាចារ្យណាត្រូវហើយយ៉ាប់ដែរយល់ទេបែរទេអេស៊ូស៊ឺស៊ូស៊ឺស៊ូស្រីអ្នកទាំងអស់គ្នាស៊ូស្រីស៊ូស្រីស៊ូស្រីសំជឿតាមមើលកំណត់នេះពិតជាពិបាកឆ្លៃមែនមិនមែនធម្មតាទេអ្នករកលៀពិតជាអស់ចាំមែនស្ដាប់ឲ្យច្បាស់សំជួបផ្ទះឆាំងមឹងហូបចុកគ្រួសារធានតែមិនមែនស្បៀងគ្រួសារធានបាក់សៃទុំលើដើមទូជៀនប៉ុន្តែបាក់សៃនោះមិនមែនបាក់សៃទូជៀននោះទេល្អអេនៅខាងត្បូងមានដើមឈើហៅទូជៀនហើយក៏មានបាក់សៃហៅទូជៀនដែរតែបាក់សៃទូជៀនមិនមែនទុំលើដើមទូជៀនលោកបងនេះយ៉ាងម៉េចដែរយ៉ាងម៉េចដែរក្រាន់បើក្រាន់បើចាំស្ដាប់តទៅទៀតអាយុ10ឆ្នាំគឺជាកុមារទេពអាយុ20ឆ្នាំជាអ្នកប្រាជ្ញអាយុ50ឆ្នាំជាគ្រូពេទ្យដល់ល្បីអាយុ60ឆ្នាំខ្លាចជាទេវតាទុកថាជាកំពូលមនុស្សដ៏អស្ចារ្យហើយយ៉ាងតំណមួយនេះជ្រៅណាត្រូវហើយពិតជាមានន័យជ្រៅមែនមានន័យជ្រៅពិបាកឆ្លើយមែនតើណាមែនត្រូវហើយនេះគឺជាតួលេខមួយនិយាយពីឆាកជីវិតរបស់មនុស្សយើងបាននិយាយហើយរៀនគ្មានរបៀបរៀនគ្មានដឹងអីទីនេះទៀមទាននៅការឆ្លងឆ្លើយកំណាប់បើឆ្លើយមិនរួចទេបានន័យថាការរៀនសូត្រមិនបានកើតហើយបើឆ្លើយមិនរួចទេមានន័យថាមិនគប្បីចំពោះកំណាប់ទាំងនេះមិនត្រឹមតែមិនគប្បីចំពោះកំណាប់ទាំងនេះហើយមិនគប្បីនឹងជីដូនជីតាទៀតផង
មានអីពិបាកទៅដើមឆ្នាំជាកូនឈើចុងឆ្នាំខ្លាយជាដើមឈើឆ្នាំក្រោយមានផ្កាបន្ទាប់មកមានផ្លែនេះហៅថាដើមស៊ូតាន់ល្អណាស់ល្អល្អល្អបាទចាហេលោកបងពិតជាប្រកែកមែនប៉ុន្តែមិនទាន់ដឹងថាអ្នកទាំង3ឈ្មោះអីហើយជានរណាទេពួកឯងទាំងអស់គ្នាជាសិស្សសំណាក់សិក្សាផ្នែកការពេទ្យហើយបើថាមិនឲ្យពួកយើងហូបពួកយើងមិនខ្វល់ទេហើយពួកយើងក៏មិនប្រកាន់ដែរប៉ុន្តែរឿងដែលគួរខឹងគឺអ្នកទាំងអស់គ្នាមិនឲ្យគេទិញសិភើរបស់លោកអ៊ំខ្ញុំអ្នកទាំងអស់គ្នាដឹងថាលោកអ៊ំខ្ញុំជានរណាទេគាត់គឺជាកម្ពុលប្រតិចារស៊ូសៀចំណែកពួកយើងវិញខ្ញុំឈ្មោះឆៅគូចំណែកគាត់ទាំងពីរអ្នកសុទ្ធតែជាកូនរបស់លោកម្ចាស់ស៊ូសៀគឺស៊ូស៊ឺនិងស៊ូឆាគេហៅថាស៊ូធំនិងស៊ូតូចស៊ូសៀស៊ូស៊ឺហាយើងស្មានថាជាណាតាំងពីអ្នកទាំងពីរមកដល់ទីនេះយើងដូចជាធំខ្លាំងពិភពគុណតាហើយអាយនិយាយថាម៉េចលោកបងលាវលោកបងនិយាយនេះបាននិយាយថាម៉េចលោកបងស៊ឺយល់ច្រឡំនឹងខ្ញុំហើយមិនមែនថាខ្ញុំមិនអោយពួកគេទៅទិញអត្តបទរបស់ពួកបងទេប៉ុន្តែអត្តបទនគរទាំង6នៅតាមផ្លូវគឺពួកខ្ញុំជាអ្នកទិញទិញមិនអោយសល់មួយលោកបងដឹងថាតើខ្ញុំយកអត្តបទនោះទៅធ្វើអីទេតើយកធ្វើអីយកទៅប្រើប្រាស់ក្នុងបង្គន់នៅក្នុងបង្គន់នៃរាជធានីពៀនឈិនក្លិនក្រអូបសៀវភៅគ្រប់ទីកន្លែងគួរចង់ងាប់ហ៎ចាគូលោកបងលាវគួរស្ដាយគួរស្ដាយណាគួរស្ដាយយ៉ាងម៉េចគួរស្ដាយលោកបងនៅសំណាក់សិក្សារៀនសូត្ររាល់ថ្ងៃមានមុខមានមាត់ចំណាយចរិតអាក្រក់គ្មានផលប្រយោជន៍ធ្វើឲ្យគេឆ្ងល់ចំណាយអត្តបទរបស់ពួកខ្ញុំគឺជាអត្តបទដែលធ្វើឲ្យគេយល់ពីរឿងរ៉ាវនៃមនុស្សលោកចំណាយលោកបងលាវនៅក្នុងសំណាក់សិក្សាបែរជាយកកំពេះគូតមកមើលអត្តបទរបស់ពួកខ្ញុំលោកបងដឹងថាបើធ្វើយ៉ាងនេះតទៅទៀតវានឹងទៅជាយ៉ាងណាទេតើវានឹងទៅជាយ៉ាងណាទៅបើសិនជាយ៉ាងនេះតទៅទៀតវានឹងធ្វើឲ្យខួរក្បាលរបស់យើងកាន់តែវង្វេងរីឯកំពេះគូតកាន់តែមានការយល់ដឹងបើសិនជាអញ្ចឹងថ្ងៃណាមួយកំពេះគូតរបស់អ្នកទាំងអស់គ្នានឹងឆ្លាតជាងខួរក្បាលរបស់អ្នកទាំងអស់គ្នាហ៎ហ៊ឹមអញការពុតតែងកំណាប់មិនមែនជារឿងអាក្រក់ទេប៉ុន្តែបើសិនជាយើងប្រើតាមវិធីចាស់ហើយប្រើប្រាស់កម្ពីចាស់យកមកធ្វើជាមូលដ្ឋាននោះអញ្ចឹងបានន័យថាវាខុសពីរបៀបនៃការរៀនសូត្រហើយអាយចង់និយាយថាមិនអាចតែកំណត់បានគឺត្រូវតែតែងតាមរបៀបរបស់វាសិនអេធ្វើយ៉ាងណាសូមអាចតែបន្តិចទៅមើលមិត្តភក្តិសិស្សទាំងឡាយសូមស្ដាប់ឲ្យច្បាស់សានវិនចិនសរសេរប្រវត្តិរបស់យីយ៉ាងព្រួយព្រោះទៅរឿងមនុស្សលោកគឺគេព្រួយសប្បាយព្រោះទៅរឿងមនុស្សលោកគឺគេសប្បាយល្អណាស់អស់ចាត្រូវហើយពិតជាអស់ចាណាស់អស់ចាមែនលោកគ្រូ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 សិស្សទាំង3000អ្នកនៃសំណាក់របស់យើងអ្នកដែលអាចឆ្លើយឃ្លីនេះបានគឺគ្មានទេប៉ុន្តែលោកសួរថាសំណាក់សិក្សារបស់យើងយ៉ាងម៉េចយ៉ាងម៉េចខ្ញុំយល់ថាមិនត្រឹមត្រូវទេឆ្នាំទៅផ្សាររាត្រីផ្ជួចង្គៀងគូបគ្រប់ទីកន្លែងច័ន្ទកំពុងតែរះមនុស្សណាត់ជួបប្រមប្រមគ្នាក្នុងថ្ងៃនេះចង្គៀងគូបនៅដដែលតែមនុស្សឆ្នាំទៅមិនឃើញមកក្រៅពីនេះគឺនៅដដែលប៉ុន្តែខ្ញុំចង់សួរថាតើលោកមានដឹងថាតនាជាអ្នកតែងឃ្លានេះដែរទេប្រកាសជាកពូលអ្នកប្រាយប្រចាំរាជការគឺលោកគ្រូអ៊ូយ៉ាងសៀវលោកបញ្ជាអ៊ូយ៉ាងតាំងចិត្តលោកបបាត់ទម្លាប់អាក្រក់នៃសំណាក់សិក្សាខ្ញុំចង់សួរលោកថាឃ្លារបស់លោកអ៊ូយ៉ាងនោះចង់និយាយពីរឿងអ្វីនិយាយពីរឿងមនុស្សលោកឬការរស់នៅឬមួយក៏រឿងទេសភាពតែខ្ញុំយល់ថាទ្រឹស្ដីរបស់លោកអ៊ូយ៉ាងមិនស្មើនឹងសំណាក់សិក្សាយើងនោះទេត្រូវហើយត្រូវហើយអ្វីដែលលោកគ្រូនិយាយនេះខ្ញុំមិនអាចគភាពទេលោកអ៊ូយ៉ាងធ្លាប់បាននិយាយថាមើលអត្តបទសរសេរអត្តបទរៀនសូត្រតាំងពីតូចដល់ធំអត្តបទរបស់លោកគ្រូអ៊ូយ៉ាងមានរឿងអីថាជាអត្តបទអាក្រក់ទៅវិញនោះនោះប្រកាសជាបន្ទប់អានអត្តបទរបស់លោកគ្រូអ៊ូយ៉ាងខ្ញុំយល់ថាបើសិនជាប្រៀបធៀបជាមួយនឹងអត្តបទរបស់លោកម្ចាស់អ៊ូយ៉ាងអត្តបទដែលចេញពីសំណាក់សិក្សាគឺជាអត្តបទធម្មតាអ្វីដែលគេសរសេរគ្រាន់តែចង់ដោបាយហូបតែប៉ុណ្ណោះគ្មាននៃអ្វីតតែសោះហើយបើសិនជាមិនធ្វើការកែសម្រួលទេតើវានឹងទៅជាយ៉ាងណាស្អីទៅជារឿងអត់ន័យស្អីទៅជារឿងគ្មានផលប្រយោជន៍នោះបើសិនជាថាអ្វីដែលសំណាក់សិក្សារៀនសូត្រនោះមិនល្អអញ្ចឹងរៀនសូត្រតាមលោកអ៊ូយ៉ាងប្រកាសជាមានផលប្រយោជន៍ហើយមែនទេអត្តបទរបស់អ៊ូយ៉ាងសៀវធ្វើឲ្យទឹកដីមហាសុខយើងសុខសាន្តទេបើតាមយើងយល់អ្នកដែលរៀនសូត្រអត្តបទរបស់លោកអ៊ូយ៉ាងសុទ្ធតែជាមនុស្សកិច្ចវេះពីការពិតជាស្ដី
គេសរសេរនេះសរសេរនោះដើម្បីជាឈ្នន់ឡើងបុណ្យស័ក្តិរបស់គេតែប៉ុណ្ណោះទេនៅក្នុងលោកនេះមនុស្សបែបណាក៏មានអ្នកដែលធ្វើបាបគេឯងគឺត្រូវតែមាននេះមិនមែនជាកំហុសរបស់សំណាក់សិក្សាទេលោកម្ចាស់នៅពេលជាយូរហើយលោកម្ចាស់មិនដឹងថាបាក់ពួកប្រឆាំងគ្នាយ៉ាងណាអត់ដឹងថាប្រជារាស្ត្រលំបាកយ៉ាងណាទេបើសិនជាមិនកែសម្រួលការសិក្សានោះទុកថាជាបាក់ពួកប្រឆាំងគ្នានៅតាមផ្លូវដែលខ្ញុំធ្វើដំណើរមកទីនេះខ្ញុំបានជួបកិច្ចការជាច្រើនដែលធ្វើឲ្យខ្ញុំមានការភ្ញាក់ផ្អើលបើសិនជាលោកមើលមិនឃើញទេមហាសង្ឃថ្ងៃណាមួយប្រកាសជាទុនខ្សោយបើសិនជាមិនកែប្រែទេនឹងមានគ្រោះថ្នាក់បើសិនជាចង់កែប្រែយើងត្រូវកែប្រែពីកម្រិតបព្វធម៌ទៅបើសិនជាមិនធ្វើការកែប្រែទេមន្ត្រីរាជការដែលបណ្ដុះបណ្ដាលចេញពីសំណាក់សិក្សាមកប្រកាសជាធ្វើខូចការមហាសង្ឃមហាសង្ឃបើសិនជាកងតបខ្លាំងរាជការខ្លាំងនោះគឺជារឿងផ្សេងយើងសួរអាយទៅមើលឬនេះគឺសាច់ទៅលើអាយកែប្រែការសិក្សាតាមចិត្តបែបទេឬមួយក៏ចង់ឲ្យយើងកែប្រែទៅតាមអត្តបទរបស់ពួកអាយបែបទេលោកគ្រូរឿងនេះគឺសាច់ទៅលើឆន្ទៈរបស់មនុស្សមិនមែនលោកគ្រូហើយក៏មិនមែនខ្ញុំដែរគឺឆន្ទៈរបស់មនុស្សជាអ្នកសម្រេចឆន្ទៈមនុស្សគឺជាអ្វីដែលគេចង់បានអត្តបទរបស់ពួកខ្ញុំលោករាល់ថ្ងៃគឺធ្វើឲ្យប្រជារាស្ត្រមានការយល់ដឹងពីសភាពការប៉ុន្តែអ្វីដែលលោកបង្រៀនធ្វើឲ្យប្រជារាស្ត្រយល់ពីអ្វីខ្លះថ្លោមធំមនុស្សទាំងឡាយគេគ្រប់គ្រងព្រះមហាក្សត្រហើយនិយាយនេះបាននិយាយថាប្រមាថព្រះមហាក្សត្រហើយលោកនិយាយមិនឆ្នាខ្ញុំបានជាចោលខ្ញុំយ៉ាងនេះទោះជាប្រងគង់នៅទីនេះក៏ខ្ញុំនៅតែនិយាយដែរសំណាក់សិក្សាប្រើវិធីចាស់កម្រិលពេកហើយចូលក្នុងសំណាក់សិក្សារបស់លោកដូចជាចូលក្នុងភ្នោបើសិនជាចូលក្នុងភ្នោធ្វើយ៉ាងម៉េចអាចបម្រើជាតិបានទៅអីអីអូលោកគ្រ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 ូស៊ូស៊ូអាយប្រេះប្រាំងពេកហើយមែនហើយអាយចង់ធ្វើជួយជួយអីទៅអាយចង់ធ្វើជួយជួយជួយខ្ញុំទៅជួយមិនសោះទីនេះគឺជាកន្លែងតែកំណាប់ឆ្លងឆ្លើយអ្នកទាំងអស់គ្នាចង់ប្រើអំណាចខ្លួនឯងមកប្រើវិធីផ្ដាច់ការមែនទេមិននឹកស្មានថាអ្នកទាំងអស់គ្នាធ្វើយ៉ាងនេះសោះគឺស៊ូស៊ូគេខ្វះការគួរសមមុនធ្វើលោកគ្រូយើងខឹងយ៉ាងនេះគេថាកូនសិស្សយ៉ាងម៉េចលោកគ្រូអញ្ចឹងអ្នកទាំងអស់គ្នាទេជាអ្នកប្រមាថដល់ឪពុករបស់គេមុនគឺខ្វះការគួរសមមុនកុំនិយាយច្រើនស៊ូស៊ូធ្វើលោកគ្រូយើងខឹងរហូតដល់ស្លាប់បើសិនជាមិនសុំទោសទេយ៉ាងម៉េចយ៉ាងម៉េចហេះបាត់ទ្វារទៅអាបាត់ទ្វារបាត់ទ្វារខ្វះចង់វាយគ្នាហេះបើចង់វាយគ្នាមករស់យើងមកចូលបងអូនយើងចាំមិនទៀតចូលទៅបើដល់វាដល់ខ្លួនម្ដងទៅអីអូពួកឯងនេះរៀនក៏រៀនមិនកើតវាយគ្នាក៏វាយមិនកើតតកលាវយ៉ាងម៉េចចង់សាក់បន្តិចទេស៊ូស៊ូឯងចាំតែមើលលទ្ធផលនៃការប្រឡងទៅយើងរងចាំចេញនិចទៅវិញយើងទៅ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 អីឡាអេលបងលាវកុំអាទៅណាថ្ងៃនេះលបងជាអ្នកអញ្ជើញពួកយើងហូបបាយណាវាជាគុណល្អវាជាគុណល្អអស់ចាអស់ចាហើយយ៉ាក្របិចលើដីមានទាំងរុក្ខជាតិគ្រប់យ៉ាងមនុស្សគ្រប់យ៉ាងហើយអត្តបត់ចម្លែកណាស់មិនដឹងជានិយាយពីអ្វីទេនេះហើយជាសិស្សសំណាក់សិក្សាសស៊ីលោកម្ចាស់មិនមែនលំបាកតែពួកយើងប៉ុណ្ណោះទេទោះជាលោកម្ចាស់អូយ៉ាក៏មានការលំបាកដែរសម្រាប់ទឹកភ្នែកក្នុងសួនផ្កាផ្កាបិញឆ្លើយមួយឆ្នាំមួយឆ្នាំកន្លងផុតទៅហើយទោះជាអ្នកអាចសរសេរអត្ថបទជួយចាប់យ៉ាងណាក៏មិនអាចទ្រាំនឹងការអបសុករាប់សិបថ្ងៃបែបនេះបានដែរអេលោកប្អូនស៊ីអ៊ីចំដែរខ្ញុំឃើញថារាប់សិបថ្ងៃហើយលោកប្អូនមានអារម្មណ៍ស្ងប់ល្អណាស់អង្គុយនៅស្ងៀមយើងក៏ចង់សួរដែរសម្ដាក់សិក្សាមានវិធីល្អយ៉ាងណាដែរដែលបំបត្តិការស្មុគស្មាញទាំងនេះបានសូមលោកម្ចាស់គប់លេសើចអីខ្ញុំចង់និយាយថាអត្តបទរបស់លោកអូយ៉ាងអ្នករៀនក៏អាចមើលបានសិស្សជម្រាបក៏អាចយល់មកច្រៀងបានមិនថាប្រុសមិនថាស្រីក្មេងចាស់មនុស្សប្រភេទណាក៏ចូលចិត្តអ្ហបើមានមនុស្សច្រើនយ៉ាងនេះចូលចិត្តលោកអូយ៉ាងមានរឿងអីអបសុកពិបាកចិត្តនោះអ្ហស៊ូអ៊ីអាមិនចាំបាច់និយាយអីវែងឆ្ងាយទេតាមខ្ញុំយល់យើងរយៈពេលជាមួយខែហូបនៅទីនេះស្ដាក់នៅទីនេះក៏ហិតតែចុះហេក៏ប៉ុន្តែនៅច្រកជួលមានកងទ័ពប្រចាំការនេះមិនមែនពិនិត្យអត្តបទនេះគេហៅថាជាប់គុកអើយបើសិនជាអត្តបទល្អវាក៏ជារឿងល្អដែរហឺអត្តបទអីទៅសិតតែជាសិស្សសម្ដាក់សិក្សាសរសេរតែប្រដាក់អត្តបទរបស់ស៊ូស៊ូប្រហែលជាចង់ល្អជាងយើងទៅសម័យព្រាចជាយ៉ាង
cao dao cầm nót đầu chậm bọc. Bao mà nụ mà đẹp miệt tục là hà chỉ vứt. Cao phào trong sập lập kế bảy lượng. Tại cao dao bay chỉ lực lệch tục kế bảy lượng. Rương pra vật thầy xa này là ổ. Rương pra vật thầy xa này chanh mau bị nạ đây. Là ổ nà. Ta ạ tập bọt này. Châm lòng chanh bí bật phốp nà tư. À tập bọt đây sợ sẻ đi tốt tha chỉ à tập bọt đó bằng phất. Tăng bí mà hà xong chắp ở đây sân thị màu. Vì cứ chỉ à tập bọt đây khuyến tùm lọp ạ cọ. Nơi khốn nông sầm nạ sắc xa bật tích nà lời. Cô ở trầy ổ. Cô ở trầy ổ nà. Mà đó này chú ý rõ à tập bọt là ổ này thoại nọt bật ổ. Này cứ chứ bà hà chụp chỉ hơi. Ơ ọ xa tơ lúc bà chá ưu giảm. Khiếp dù thà khá miên át tập bọt nà là ọ chương nịt tì. Chia bì xe rưu bà vật tì xa nít bất chìa là ọ. Lúc ưu giảm. Mưa tơ nè đã chọp lịch mùi bà gọt chứ bà nè đi hơi. Lúc ưu giảm. Tao biết bà nhà hà ấy. Cô ấy sọc sai chuyện tì. Khiếp mì kà sọc sai rừng mùi. Khiếp rạp lúc tạm trông cho. Mưa tạm lẽ cả nạn này át tập bọt này. Khiêm sang sai tài. Sẽ rồi bọc khiêm chân công. Chỉ nẹ sơ sê tì. Lúc bà cha ưu giang. Lúc bà răm chân lùi bì hỏi. Nẹ sạc xa đồng hà xong rộp sắp bớt nẹ. Rừng ấy thạc miên nẹ nà lơ bì chân công. Bà xin cho thạ chân công chỉ nẹ sơ sê. Chùm nay khiêm ba cha ưu sơ rồi bọc khiêm chọp lịch mùi. Tao bà ông trung này dù giang nà. Lúc bà cha xu bì cha rộng nà tù bù. Chân công. Cứ chỉ sơ rồi bọc lúc. Nị chỉ ca bật hỏi, bật tay chậm đọc chứ cứ prem hạc sát tế chỉ đẹp bật tiền ai, khám miên ca pra là bạch tì. Thôi tư bật tha bật ông mình sang sai khâm thuê bạch ca rừng mình. Bật tay mà nụ tiền lại sang sai thạc khâm ca ạ tập bật nị, ta dứt thì thoát tí. Ê, lúc ơ dạng, mấy cái lúc xa đi thạc thà, nị cứ chỉ ạ tập bật rộng bọt chật công. Khâm ca ai xa đi thạc thà cứ xù xứ, đài dứt bạc chút khâm thang ai nị chỉ đẹp sạc xế, rư bôi xù chứ chỉ đẹp sạc xế. Rư bôi chân y được chân hào bọc ok tẹp pi chỉ đẹp sạc xế của bạn đài. Lúc mà chả xù, bảo bắt đôi chỉ lụt mình. Ta lúc chỉ rơi rơi dàng nào. Ôi thầy có bây khả năng chất mình khai nẹ nà thả lời. Mình chẳng bạch khai nẹ nà lời. Lúc mà chả xù, lúc này dây đi bất chứ khó hời. Lúc mà phải chả nà tì. Bà xin chỉ lực ni mình thua cả chỉ rơi rơi sơ nực trong sầm nạ sắc xa. Bà chỉ chỉ rơi rơi sơ rơi bà dưỡng ở chốp lệnh mùi tử bình. Chẳng biên chính bà có chỉ chú chất bảo hời. Lúc ẩu nhà, ta cua thua cho mạch tử. Khiêm kịch thả, à ta bắt đi khiêm ở chốt lịch bì. Khiêm sẽ bắt chân chân hơi. Lúc ẩu nhà, bà sớt chỉ à ta bắt đi mình mên chân công trên nhà xa xì. Vì hát đôi chỉ thua bác mình đẹp đi bì hơi. Lúc y, ta lúc vô nhà mạch này. Khiêm chọc bắt chừng tôi. Khiêm tớ mà tụp tớ mà phần à. Lúc mà chả xuống. Bà sân chỉ thu bạp kia mà nè ấy. Chẳng nè sắc xa tương lai nè khăn lúc bà có chỉ lấy bị bà hơi. Anh này, anh phân cảm nó chơi hắn. Mười cho bằng. Mười, ta mới khơi chứ mùa nó bọc chèm tế. Chèm chọp hai. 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 Ai chim chóc chim tê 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 Ấu giảng siêu hô hạt bệnh hơi. Cái nông liên chiếm mà nốt sẵn nạ sạc xa. Cái miền là nà chóp. Mạch bàn chiến chân. Trời ơi trời ơi. Dư ta to qua chỉ mỗi Ấu giảng siêu. Ai dư ta thoát ná. Cái thuốc này hạ đôi chỉ thuốc bác sơ sẵn nạ sạc xa bệnh hơi. Bài đây. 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 Bài đây.
លោកគ្រូខ្ញុំមិនធូរដៃខ្ញុំជាមិនខំទេហេបងជាគូក៏មិនរំមន្ត្រីត្រួតពិនិត្យការប្រឡងមិនមែនលោកម្ចាស់អូយ៉ាងម្នាក់ឯណាម្យ៉ាងទៀតអត្តបទរបស់យើងប្រឡងគឺបងជាអ្នកចម្លងអ្នកពិនិត្យក៏ដាក់ប្រឡងអត់ឃើញអសោះពួកយើងចំណាំយើងមិនបានបើគេចង់ចោទយើងគេចង់ធ្វើម៉េចក៏បានដែរហេមិនអីទេចិត្តមនុស្សស្មានមិនត្រូវទេចាំមួយជីក្រាបទូលឲ្យអូយ៉ាងសៀវចូលកលយើងត្រូវការមើលអត្តបទរបស់ស៊ូស៊ឺក្រាបទូ
បំរើសំណាក់សិក្សាចិត្តមួយជីវិតទេវតាមិនជួយយើងទេវតាមិនជួយយើងទេទៅអោយ៉ាស៊ីវឆាប់ចេញមកអោយ៉ាស៊ីវឆាប់ចេញមកឆាប់ចេញមកចេញមកអោយ៉ាស៊ីវឆាប់ចេញមកអោយ៉ាស៊ីវឆាប់ចេញមកចេញមកអោយ៉ាស៊ីវអោយ៉ាស៊ីវអោយ៉ាស៊ីវលោកថាតបរបស់យើងមិនល្អតើលោកស្មានលើអីត្រូវយកផងតែចេញពួកយើងជាសាសនាសិក្សាហេតុអីបានជាចង់លុបចោលរបៀបរបបក្នុងសំណាក់សិក្សាអត់ទេលុបបំបត្តិរបៀបរបបសំណាក់សិក្សាបានន័យថាប្រមាថដូនតាយើងហើយបាទហើយប្រមាថដូនតាប្រមាថដូនតាអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាមើលចោះនេះគឺជាអ្វីនេះគឺជាកពីកំណាប់របស់មន្ត្រីត្រួតពិនិត្យការប្រឡងគេនៅក្នុងសំណាក់ប្រឡងតែកំណាប់តាមានអរមិនណាមកមើលអត្ថបទរបស់ពួកយើងនោះតើបែបទេមែនហើយម្យ៉ាងទៀតមន្ត្រីមៀគេប្រមាថពួកយើងនៅក្នុងកំណាប់របស់គេទៀតផងធ្វើចាំប្រទេសប្រាសពេកហើយចាប់អានទៅក្នុងកំណាប់អូវយ៉ាងសៀវចោលថាពួកយើងគឺជាដង្កូវនាងអ្នកទាំងអស់គ្នាចាំស្ដាប់ណាក្នុងនាមជាអ្នកសិក្សាប៉ុន្តែសរសេរអត្ថបទដូចជាដង្កូវនាងដែលស៊ីស្លឹកងន់ថាម៉េចគេថាពួកយើងជាដង្កូវនាងហ៎មានទៀតគេដៀលថាពួកយើងជាសត្វសមោចប្រៀបដូចជាសមោចដែលសំងំយកសក់ដឹងតែពីខ្យល់អាកាសល្អពួកហាត់ពេកហើយហាត់ពេកប្រមាថយើងពេកហើយដូចជាពេកហើយពួកយើងពេកហើយតើមកស៊ឺពីបោះធំហើយមានរឿងអីសាសនាសិក្សាកំពុងតឡំប៉ុសំណាក់លោកគ្រូអូវយ៉ាងតែយើងអូយ៉ាស៊ីវឆាប់ចេញមកឆាប់ចេញមកយ៉ាស៊ីវឆាប់ចេញមកឆាប់ចេញមកអ្នកទាំងអស់គ្នានៅស្ងៀមអ្នកទាំងអស់គ្នាមានដឹងទេឃ្លាទាំងនេះសិតតែជាសាររបស់អូយ៉ាស៊ីវគឺចិនតុកជាអ្នកសរសេរហើយមានពីយ៉ាស៊ីវឆាប់ចេញមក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 អោយ៉ាងស៊ីវលោកនិយាយទៅមើលហេតុអីបានជាឆ្នាំនេះពួកយើងគ្មានអាណាម្នាក់ជាប់សោះហើយហេតុអីបានជាសារសាមជាប់អ្នកទាំងអស់គ្នាប្រឡងធ្លាក់ខ្ញុំក៏ពិបាកចិត្តដែរអ្នកទាំងអស់គ្នាខំប្រឹងប្រែងខ្ញុំពិតជាអាណិតណាស់ប៉ុន្តែមិនមែនជាប់ទាំងអស់គ្នានោះទេត្រឡប់ទៅវិញខំរៀនសូត្រទៀតទៅមានជាប់មានធ្លាក់ពួកយើងយល់ប៉ុន្តែនៅក្នុងកំណត់របស់លោកម្ចាស់មិនគួរប្រមាថថាពួកយើងជាដង្កូវនាងជាសត្វសមោចនោះទេម្យ៉ាងទៀតចន្ទុងគេប្រឡងជាប់លេខ1គេជាសាររបស់លោកមែនទេមែនហើយព្រោះតែគេជាសាររបស់លោកមែនទេបើគេជាសាររបស់លោកមែនទេអ្នកនរគ្នាសង្ស័យយើងកាន់ជើងគេមែនទេចំពោះកំណត់នេះអ្នកណាក៏យល់ពីអត្តន័យរបស់